ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់មករៀនភាសាកូរ៉េនៅក្លឹបសរយន School របស់យើងសម្រាប់ថ្ងៃនេះដែរយើងរៀនមេរៀនបន្តរបស់យើងគឺមេរៀនទី26 Easy ភូកាដែលមេរៀនរបស់យើងថ្ងៃនេះរៀនអំពីស៊ុនសម៉ាឡាគីឃឹមជីហាគីស៊ុនសម៉ាឡាគីឃឹមជីហាគីស៊ុនសម៉ាឡាគីយើងនិយាយពីលំដាប់លំដោយណាលំដាប់លំដោយមានថាយើងធ្វើអីមុនហើយបន្ទាប់មកយើងទៅធ្វើអីទៀតហើយឃឹមជីហាគីគឺមានថាបំរាមហាមធ្វើអ្វីមួយហ្នឹងថាឃឹមជីហាគីដូចជាស៊ុនសនេះដូចជាចំណងជើងធំរបស់យើងគឺផាវលមកឃឹមហ៊ូឯអ៊ីយ៉ាលធឺសេអផាវលមកឃឹមហ៊ូឯអ៊ីយ៉ាលធឺសេអតែក្រោយពេលញ៉ាំបាយសូមញ៉ាំឆ្នាំនេះអញ្ចឹងស៊ុនសរបស់យើងគឺចង់និយាយពីលំដាប់លេខ1យើងត្រូវញ៉ាំឆ្នាំញ៉ាំបាយហើយញ៉ាំបាយហើយទី2គឺយើងញ៉ាំឆ្នាំអញ្ចឹងអាហ្នឹងគេស៊ុនសរសម្រាប់ភាសាកូរ៉េណាហើយអាក់ស៊ីមូភីយើងគឺខ្ញុំបានប្រាប់មិញអញ្ចឹងគឺយើងរៀនអំពីលំដាប់លំដោយការនិយាយអំពីលំដាប់លំដោយហើយនឹងការនិយាយអំពីបំរាមឃឹមជីហាមមិនឲ្យធ្វើអីមួយណាហើយសម្រាប់មូនប៉ប់របស់យើងនៅក្នុងមេរៀននេះគឺយើងរៀនអំពីអ៊ឺនៀនហ៊ូឯនិងតម្រងជីម៉ាសេអជីម៉ាសេអហាមហ្នឹងហើយអំពីអូហ៊ីរៀនអំពីស៊ីនជេហើយនឹងជឹងសាំងស៊ីនជេហ្នឹងគឺស៊ីនជេហ្នឹងគឺខ្លួនរបស់យើងហ្នឹងរាងកាយរបស់យើងទាំងមូលហ្នឹងហើយជឹងសាំងគឺរោគសញ្ញាឬក៏អាការៈក៏បានដែរហើយបន្ទាប់មកគឺឆុងបូមុនវ៉ាគឺកាចុងភីសាំងយ៉ាត់មិនថាឆ្នាំត្រូវការបន្ទាន់សម្រាប់នៅក្នុងផ្ទះណាដូចជាយើងត្រូវលបដៃអីទៅត្រូវការបងបតវើទឹកលាងដៃឬក៏អាកុលលៀងរបួសតិចតួចអីហ្នឹងគេហៅកាចុងភីសាំងយ៉ាត់អូខេតោះអញ្ចឹងយើងចូលមេរៀនរបស់យើងអំពីថេហ្វាអ៊ីលនៅថ្ងៃនេះគឺជាយ៉ាក់សាយ៉ាក់សាគឺអ្នកផ្សំឆ្នាំរបស់យើងនិយាយថាអសតការីហើយនេះគឺផារូស៊ីដែលគាត់ឈឺហើយគាត់មករកពេទ្យអញ្ចឹងនេះដាក់យ៉ាក់សាហើយនេះផារូស៊ីអូខេអញ្ចឹងយើងស្ដាប់ការសន្ទនាជាមួយគ្នាហើយយើងធ្វើការបកប្រែនៅអត្ថបទយើងជាមួយគ្នាតោះញ៉ាំស្ដាប់ជាមួយគ្នា26과밥을먹은후에이약을드세요대화1어떻게오셨어요머리가아파서왔어요언제부터아프셨어요어젯밤부터요어제저녁에회식이있어서술을좀마셨어요아술때문에그런것같네요밥을먹은후에이약을드세요네감사합니다오케이네감사합니다오케이하이요무삐라니모이그래아회식이네회식회식은그ជាការទៅញ៉ាំអាហារជុំគ្នានៅក្នុងក្រុមហ៊ុនហ្នឹងគេធ្វើកម្មវិធីជប់លៀងញ៉ាំអាហាររួមគ្នានៅខាងក្រៅនៅកែវហ្វេស៊ីហ្វេស៊ីអូខេញ៉ាំនៅកែវធ្លាប់ទៅច្រើនគ្នាមែនទេហ្វេស៊ីហ្នឹងគឺយើងទៅមករោងចក្រហ្នឹងទៅញ៉ាំអីមួយដែលតកែក្រុមហ៊ុនគ្នាប៉ាយើងហ្នឹងចឹងហ្នឹងកែវហ្វេស៊ីអីអូខេតោះយ៉ាងទី1យ៉ាក់សាក៏បាននិយាយថាអូតូកែវសុសយអូតូកែវសុសយយើងកន្លែងនេះបើសិនជាយើងមិត្តគ្នាយើងធម្មតាគឺថាតាមកមានការអ្វីអញ្ចឹងបើសិនជាយើងនិយាយទៅទូទៅអត់គេសុសសៃអត់គេវ៉ាសៃហ្នឹងថាតាអ្នកមកមានការអីដែរអញ្ចឹងប៉ុន្តែបើសិនជាសម្រាប់ធនាគារកន្លែងដូចជាយ៉ាក់សាដូចជានៅកន្លែងនេះអសតស្ថានឬក៏ប្រងវ៉ាន់អញ្ចឹងគេសួរអត់គេសុសសៃហ្នឹងតាមានអ្វីឲ្យខ្ញុំជួយទេអញ្ចឹងតាមានអ្វីឲ្យខ្ញុំជួយទេតែបើសិនយើងនិយាយជាធម្មតាអត់ទៅគេសុសអត់ទៅគេវ៉ាស្ទៃមានថាមកមានកាយដែរអញ្ចឹងហើយបារូស៊ីគាត់និយាយថាមរីកាអផសវ៉ាស្ទៃមរីកាអផសវ៉ាស្ទៃតាំងខ្ញុំមកដោយសារឈឺឈឺក្បាលមែនទេខ្ញុំមកដោយសារឈឺក្បាលឬខ្ញុំមកនេះដោយសារខ្ញុំមានអាការៈឈឺឈឺក្បាលមរីកាអផសវ៉ាស្ទៃមែនទេហើយយ៉ាក់សាក៏បានសុខតអនជេពុធអភុសសយតាងឈឺតាំងពីពេលណាមកអនជេពុធអភុសសសយអភុតានេះយើងដឹងថាឈឺមែនតើដល់យើងប្រើតម្រងគួសសយើងដាក់ប្រើយើងដាក់ស៊ីមួយទៀតពីក្រោយមែនទេអញ្ចឹងហ្នឹងយើងក៏បានរៀនមេរៀនមុនមួយដែរអញ្ចឹងតើបានឈឺតាំងពីពេលណាមកផារូស៊ីអចេតផាំពុធយអចេតផាំ
붙어요. 어젯밤에 그 욕설 무슬맨 어젯밤 붙어요. 잡비 욕설 무슬맨 어제 저녁에 회식이 있어서 술을 좀 마셨어요. 나 까비 능이 무슬맨은 나이사 미엔 까미티 냠의 중흔이어는 술을 좀 마셨어요. 거반 냠 사라반 번따냐 술을 좀 마셨어요. 거반 냠 사라반따냐. 오케이, 약자. 아, 술 때문에 그런 것 같네요. 아, 발지에 나오사 다에 사라하이 반지에 바이 lấy su tem mình tùm rong tem nữa nhưng tùm rong đổi xa ta vì pro ta đây chỉ tùm rong về ông bị EU về bị hại phó lên đó nè hơi cứ rong ngó cạnh này đó và hai chim bò bị bạn tùm rong bài chim bài nằng tùm rong ư gọt cạnh này đó nhưng tùm rong smart là chẳng smart à và hai chim mau bị sai chẳng Papul mokun huê iyagul tuseyo. Papul mokun huê iyagul tuseyo. Thằng những cái đó bên nhằm bài rút cái đó các bạn này nhá. Nhằm bài rút cái đó máu iyagul tuseyo. Bắt đầu máu nhắm nhắm tham tới. Giờ bây giờ nhằm bài hai cái đó máu giờ nhắm nhắm tham năng tới. À, và rủ sĩ của chúng ta nè, cảm ơn đi ra, bạn ó, ó cun. Ok, chẳng là đi chỉ cần thân tình bỏ dưỡng, chẳng dưỡng ai dạy dòng bì bì để dưỡng chư, dưỡng tơ giặc khúc, dưỡng tơ phỏng vòn ấy, rồi có tơ ứng hèn, tình này kia ấy, nó bì để cái số ổ tức kêu ổ sốt xói ổ, mình ta, ta miên là bây giờ nhóm chùi tê, nhóm mau miên ca ở đây, nhóm, chẳng phỏng bì hạt phò là dưỡng tơ dưỡng tơ. Ây, bởi xin cái số ổn chê bụt hòa phư sốt xói ổ, rồi có ổn chê bụt hòa phát xói ổ, nhóm số tăng ở chư, tăng bì bì làm nhóm dưỡng phép ấy, ổn chê, ilchuyil chóne, han đào chóne, 3일 전에 아팠어요. 이런 거, 그 말. 오케이, 이제 다 지금부터 좀 비, 비 신체 뭐지? 신체, 이건 신체. 신체는 이제 리엔 가이 뭐지? 이건 가 신, 신체. 루지아이 하도 보 머리, 머리는 맨, 머리는 그 크발. 하이 무슨 이제 사크발 그 머리 가락. 이런 게나비 가락 뭐 거의 막그그 사크발이. 배 머리는 그 크발인 더몰 머리. OK, bắt đầu mà tiếp ở quy, nghĩa là quy, quy, quy cái từ chia quy, tôi muốn nôn, nôn cứ cứ phne, all cool cứ tây mục bảo dưỡng năng cái all cool này, all cool thì ăn cho ai mục mình sẽ lo lắm, all cool thì ăn cho ai mình mục mình sẽ ăn nên mục mình sẽ lo lắm bây giờ dương hiện slang hiện chữ năng cái all cool thì ăn cho ai ăn sẽ cái ăn cho ai nhớ mình ha, mục dương nó sẽ lo slang chữ năng các bạn năng men mục ở sát này, nó rất là mục ở đó này. Ta, chúng ta chơi khô, rồi chơi mỏ, rồi khô, khô chơi mỏ, hay ít, ít cứ mọt. Chúng ta mới tiết ok, ok này phải là smart, ok. Hay ní cứ pal, pal chẳng đâu bị lại ní mà đâu lại ní cứ pal lại như tâm bị lại năng muốn ấy cứ cái thái, cái thái tập pal. Đó về nông pal nắng về miền pal mốc nơi lại ní cứ pal mốc dừng mượn lại đi sâu này lại ní cứ mềm lại ní cứ sôn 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 nắng cứ mềm lại bao giờ nắng hai và to máu mùm nhưng mà mặt chua xanh thái cho bây giờ mà chưa khả năng vĩnh mùm ní nhưng đang hái luôn pran bao giờ riêng cái bao nắng luôn mùm nó hái luôn đòn luôn nắng hai phe phe cứ pua phe phe cả payo nó cứ chữ pu nó đầu tiên cứ mua rúp cứ chọn cung lại lấy chọn cung hai pal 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 này cứ chữ pal tao mò đi pal mục cứ có chữ pal mục có chữ hai tari nó cứ chữ chẳng chữ cứ rồi đặc biệt là môn đang máu hoặc chương gì đấy nhưng đang ăn chương nó có lắm mình tán nông chương nó miền phơi miền trường cung này này miền co chương mình tán nắng cỡ cả chương thầm mùi đi ok bắt đầu tiếp là sôn cà rát nhưng cứ mà riêng đầy nhưng à biết là sôn hay là sôn cà rát nít sôn cứ đầy đầy giờ sôn sôn chú xe nó cứ đầy mà thầm co đầy đến cả sôn này đó bây là sun cà rắn cứ mà điểm đáy vào dưới nè mà điểm đáy côn đáy mê đáy nó là sun cà rắn đó bây sun mốt cứ có đáy rồi gì sun mốt
Sụn mũi có đai hay hò rí cứ chóng chóng kè. Ok, anh chàng bây giờ anh cứ giờ bị sinh sinh chè bỏ dưỡng bị riêng cài bỏ dưỡng nắng dưỡng anh nó bây giờ dưỡng chư ấy mũi dưỡng anh dành dịp bẹp bàn này bây giờ dưỡng chư chướng bọc chướng anh nghe phal nhưng anh ăn thật phal anh ăn thật phal những sợi lấy với hiện sợi điện anh còn nói phal phal nhé. Ok, anh chàng này giờ bị lắc lắc này tôi đang xin che bờ dưỡng riêng cai bờ dưỡng hay chừng bữa tôi mơ với chỉ có bờ dưỡng đó mấy ông vốn này trong sắc sao việc visa cái này đang bị prapra phải chạm ngay riêng đang bị prolong đồ visa tạm giờ việc sao về từng ngập hộp khám rồi có riêng đang bị prolong cho xin chết hay giờ mình về từ sắc sao toàn nơi sala rồi có riêng nơi sala tạm mà toàn bộ phận anh sắc sao chỉ bị trong mà đại dương riêng chỉ là na vịt tàu thoát nhom vận chuyển mất ở pi ca an pi bộ prai pi ca prapra với chỉ có ការចាក់សលេងស្ដាប់ការអនុវត្តនឹងសិក្សាពីបទធរៈយ៉ាងលម្អិតខ្ញុំបកប្រែជូនទាំងស្រុងតែម្ដងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមណែនាំពីវគ្គសិក្សាភាសាកូរ៉េវាតាមសៀវភៅសាវិទ្យា program សម្រាប់បងប្អូនរៀនប្រើប្រាស់ប្រចាំថ្ងៃរៀនដើម្បីប្រឡងដូវវីសាឬក៏រៀនដើម្បីប្រឡងចូលសញ្ជាតិណាហើយបងប្អូនដែលគ្មានពេលសិក្សានៅសាលាផ្ទាល់ឬក៏បងប្អូនដែលសិក្សានៅសាលាផ្ទាល់ហើយតាមអត់ទាន់នៅមេរៀននិមន្តនិមន្តនៃកម្រិតវគ្គសាវិទ្យា program នឹងបងប្អូនអាចសិក្សាជាមួយខ្ញុំបានដែលយើងនឹងរៀនជាលក្ខណៈវីដេអូថតដែលនៅក្នុងវីដេអូនោះខ្ញុំនឹងថតបញ្ចូលលម្អិតអំពីការពាក្យបកប្រែពាក្យបន្ទាប់មកយើងសិក្សាពីវេយ្យាករណ៍បកប្រែវេយ្យាករណ៍ការប្រើប្រាស់វេយ្យាករណ៍យ៉ាងលម្អិតបន្ទាប់មកយើងសិក្សាពីអត្ថបទស្ដាប់អានដែលអត្ថបទស្ដាប់នឹងអានខ្ញុំក៏មានចាក់សលេងបំពង់សាផងដែរបន្ទាប់មកយើងសិក្សាអំពីអត្ថបទអានហើយយើងសិក្សាអំពីវប្បធម៌កូរ៉េយ៉ាងលម្អិតផងដែរតើដល់គ្នាអញ្ចឹងបងប្អូនអាចសិក្សាហើយចេះនៅពាក្យវេយ្យាករណ៍ការស្ដាប់ការអានផារឹមក៏ដូចជាការអានអត្ថបទពីវប្បធម៌កូរ៉េផងដែរតើដល់គ្នាតោះអញ្ចឹងដើម្បីចង់ដឹងថាឥឡូវយើងមានសិក្សាអំពីអ្វីខ្លះយើងទៅមើលជាមួយគ្នាអូខេអញ្ចឹងនេះគឺជាវគ្គសិក្សារបស់យើងគឺខ្ញុំសិក្សាជាលក្ខបែបនេះហើយនៅក្នុងមេរៀនគឺខ្ញុំនឹងបកប្រែនេះជាមេរៀនកម្រិត2មេរៀនទី12នៃសៀវភៅជ្រូកគឺ E វគ្គកម្រិត2ណាអញ្ចឹងយើងនឹងសិក្សាអំពីចំណងជើងគោលដៅនៃមេរៀនបន្តមកយើងនឹងសិក្សាអានពាក្យទាំងអស់នេះហើយនៅខាងក្រោមនេះគឺ Oya Mun Pop Il មែនទេយើងសិក្សានឹងពាក្យនិងវេយ្យាករណ៍ដែលនៅក្នុងនេះខ្ញុំនឹងបកប្រែពាក្យនេះជាភាសាខ្មែរជូនទាំងអស់ហើយបន្តមកយើងក៏មានសិក្សាអំពីវេយ្យាករណ៍ផងដែរអញ្ចឹងឡាយវេយ្យាករណ៍នេះខ្ញុំនឹងបកប្រែបញ្យលពីការបកការប្រើប្រាស់ការបំបែកតម្រងយ៉ាងលម្អិតហើយនៅកន្លែងនេះផងដែរខ្ញុំក៏មានជំនួយសភៅវេយ្យាករណ៍ដើម្បីបងប្អូនកាន់បញ្យលច្បាស់អំពីការប្រើប្រាស់តម្រងពីព្រោះនៅក្នុងសភៅជួនកាលគេដាក់តែមួយផ្នែកទេហើយមួយផ្នែកទៀតគឺលោកគ្រូបញ្យលបន្ថែមតើនេះគឺជាវេយ្យាករណ៍បន្ថែមដើម្បីបងប្អូនកាន់តែយល់ច្បាស់ពីការប្រើប្រាស់នៃវេយ្យាករណ៍នីមួយៗយ៉ាងលម្អិតណាដូចជាបងប្អូនមើលនៅកន្លែងនេះអញ្ចឹងគឺយើងមានបញ្យលបន្ថែមថាករណីដែលយើងមានបទពិសោធន៍យើងប្រើអីហើយអត់មានបទពិសោធន៍យើងប្រើអីហើយវេយ្យាករណ៍ប្រើជាមួយគេអាស័ព្ទដែលបញ្ចប់ស្រៈឬក៏បញ្ជាក់រីឺតើយើងប្រើអីជញ្ញនៈយើងប្រើអ្វីអញ្ចឹងយើងមាន passive ita passive opta យើងបញ្ចូលអំពីការបំបែកតំនឹងយ៉ាងលម្អិតហើយបន្តមកយើងអានអំពីឧទាហរណ៍ដែលនៅខាងក្រោមផងដែរដើម្បីឲ្យបងប្អូនស្មនៅក្នុងការអានវេយ្យាករណ៍បកប្រែវេយ្យាករណ៍ផងដែរតើបងប្អូនបន្តមកទៀតយើងនឹងសិក្សាបន្តនៅក្នុងសៀវភៅសាវិញរបស់យើងរហូតតាមរបៀបហ្នឹងក៏ដូចជាធ្វើកលំហាត់អនុវត្តជាមួយគ្នាបន្តមកយើងនឹងសិក្សាពាក្យបន្ថែមដែលនៅទាំងអស់នេះគឺខ្ញុំនឹងបកប្រែពន្យល់ជូនជាភាសាខ្មែរយ៉ាងលម្អិតហើយបន្តមកនៅកន្លែងវេយ្យាករណ៍នេះក៏យើងសិក្សាដូចមុនដែរគឺយើងមានសៀវភៅវេយ្យាករណ៍ជំនួយហើយបញ្ចូលពីលៀប្រាប្រាស់យ៉ាងល្អផងដែរបន្តពីនោះមកនៅកន្លែងមាល់ហាគីវ៉ាត់ធូគីកន្លែងការនិយាយនិងការស្ដាប់ខ្ញុំក៏មានចាក់សម្លេងឲ្យបងប្អូនស្ដាប់ឬក៏បងប្អូនដែលមានសៀវភៅអាចថតខ្យល់កូននេះស្ដាប់យើងស្ដាប់ការសន្ទនាដើម្បីយើងបង្កើនការស្ដាប់របស់យើងបន្តមកខ្ញុំអានជូនបកប្រែជូននៅប្រយោគសន្ទនានេះផងដែរបន្តពីនោះមកយើងក៏មានធូគីនៅកន្លែងនេះផងដែរដែលយើងនឹងចាក់ស្ដាប់ដើម្បីបងប្អូនអនុវត្តស្ដាប់ហើយបន្តមកយើងស្ដាប់បណ្ដាយើងនិយាយធ្វើលំហាត់ផ្ដាសដើម្បីយើងនឹងថាយើងស្ដាប់បានប៉ុណ្ណាអាចធ្វើបានប៉ុណ្ណាតើបងប្អូនគ្នាបន្តពីខ្ញុំបានកន្លែងនឹងហើយខ្ញុំអានអត្ថបទនេះជូនយើងសិក្សាអំពីវប្បធម៌កូរ៉េអូរីមុនហ្វាខ្ញុំអានជូនបកប្រែពាក្យជូនទាំងអស់ហើយខ្ញុំថតដាក់នៅក្នុងក្រុម Facebook ដែលបងប្អូនចុះឈ្មោះសិក្សាគឺអាចមើលមេរៀនពីដំបូងដល់បញ្ចប់តាមលំដាប់តែម្ដងតើបងប្អូនគ្នាហើយរាល់បងប្អូនដែលសិក្សាទៅមានចំណងកន្លែងណាមួយគឺអាចឆាតមកសួរខ្ញុំផ្ទាល់បានខ្ញុំនឹងធ្វើឲ្យបកស្រាយទៅយល់ជូនបន្ថែមអញ្ចឹងការសិក្សានេះបងប្អូនចុះឈ្មោះតាមម្ដងបងប្អូនអាចរៀនរយៈពេល1ឆ្នាំអាចមើលចាស់ម្ដងហើយម្ដងទៀតនៅមេរៀនរបស់យើងហើយអាចឆាតមកសួររាល់សំណួរទាក់ទងនឹងភាសាកូរ៉េផងដែរតើឥឡូវនេះអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ចេះភាសាកូរ៉េប្រើប្រាស់ប្រចាំថ្ងៃសម្រាប់បងប្អូនដែលចង់រៀនភាសាកូរ៉េដើម្បីប្រឡងដូវវីសាយកសញ្ញាបត្រមកដូវវីសា
Đi có bọn ôn để trong phần lo về sao về từng program đồng bây giờ nhà bạn một đồ đặc biệt cho chuyện cho bọn ôn ai sắc xa chỉ một cái bán đại nhóm miền về này cứ cầm đặt muối cầm đặt pí cầm đặt bánh nâng cầm đặt buồn đại dương cho sắc xa chỉ một cái bán tại đặc nhé chẳng sẽ bọn ôn đại miền chấm ngó được có trong cho chúng ta ai chat một hệ bán được có sản xuất phần miền thái mạn hai mục tiêu sẽ bọn ôn lại trong màn sắp hợp biện đồng bây giờ có cầm đặt sao về từng program nhiều thứ sắc xa đại miền bộ phải chỉ ra máy có ai chat một hệ phần này để hơi giờ miền biện pí cầm đặt muối đào cầm đặt buồn nâng miền phải chỉ có pi cầm đặt mũi đào cầm đặt mũi này là sao về từng program á nè ok chẳng chuẩn bị liếc chụp hình để bảo sắc xa chuẩn bị liếc.